អ្វីដែលអ្នកដឹកនាំត្រូវធ្វើនោះគឺជួយឲ្យបុគ្គលិករកវិធីដោះស្រាយបញ្ហាដោយខ្លួនឯងនោះមានន័យថាដឹកដៃបុគ្គលិកទៅដោះស្រាយបញ្ហាដោយខ្លួនឯងមិនមែនដោះស្រាយបញ្ហាជំនួសបុគ្គលិកនោះទេធ្វើឲ្យបុគ្គលិកបញ្ចេញសក្តានុពលភាពដោយខ្លួនឯងនិងទទួលខុសត្រូវនឹងការសម្រេចចិត្តរបស់ខ្លួនទី2សៀវភៅនេះមិននិយាយពីទ្រឹស្ដីច្រើនទេតែបង្ហាញពីតិចនិចដែលអាចអនុវត្តបានជាក់ស្ដែងតែម្ដងវិធីក្នុងការបង្វឹកមនុស្សដែលមានសរសេរដាក់នៅក្នុងសៀវភៅនេះបានភ្ជាប់មកជាមួយនឹងជំហាននៃការអនុវត្តនិងតិចនិចក្នុងការគ្រប់គ្រងមកជាមួយហើយអ្នកនិពន្ធបានសង្កត់ធ្ងន់ទៀតថាអាចអនុវត្តបានថែមទាំងមានប្រសិទ្ធភាពទៀតផងតទៅនេះយើងនឹងធ្វើការបកស្រាយម្ដងមួយជំហានម្ដងមួយជំហានដំបូងខ្ញុំនឹងប្រាប់អ្នកថាហេតុអ្វីបានជាអ្នកត្រូវខ្លាយជាអ្នកដឹកនាំបែបគ្រូបង្វឹកហើយបន្តមកទៀតយើងមកធ្វើការពិភាក្សាថាធ្វើយ៉ាងណាទើបអាចខ្លាយជាអ្នកដឹកនាំបែបគ្រូបង្វឹកដល់ពូកែម្នាក់ចំណុចទី1ហេតុអ្វីបានជាត្រូវខ្លាយជាអ្នកដឹកនាំបែបគ្រូបង្វឹកអ្នកដឹកនាំបែបគ្រូបង្វឹកគឺជាឈ្មោះមួយដែលអ្នកនិពន្ធបាននឹកឃើញក្រោយពេលដែលបានជួបពិភាក្សាជាមួយថ្នាក់ដឹកនាំក្រុមហ៊ុនជាច្រើនមកអ្នកនិពន្ធបានរកឃើញថាបញ្ហាដែលម្ចាស់អាជីវកម្មភាគច្រើនជួបគឺការគ្រប់គ្រងមិនបានល្អការគ្រប់គ្រងតាមបែបគ្រួសារភាគច្រើនគឺប្រៀបដូចជាការបញ្ជាច្រើនជាងមេឬអ្នកគ្រប់គ្រងគ្រាន់តែប្រាប់បុគ្គលិកថាធ្វើយ៉ាងម៉េចបុគ្គលិកធ្វើតាមគឺចប់គ្មានការពិភាក្សាគ្មានការជំទាស់គ្មានការវិនិច្ឆ័យឲ្យតែមេយល់ថាត្រូវគឺត្រូវទាំងអស់ត្រូវគឺត្រូវខុសគឺខុសអំណាចគ្រប់យ៉ាងស្ថិតនៅលើមនុស្សតែម្នាក់នៅក្នុងការរកស៊ីមួយដែលមានហានិភ័យខ្ពស់ការប្រកួតប្រជែងខ្លាំងនិងពេលវេលាប្រថុយញុចការគ្រប់គ្រងបែបនេះមានលក្ខណៈសម្បត្តិល្អរបស់វាដូចជាការសម្រេចចិត្តលឿននិងមានភាពបត់បែនជាដើមតែអំណាចប្រមូលផ្ដុំបែបនេះអាចនឹងធ្វើឲ្យស្ថាប័នមួយមានភាពផុយស្រួយទំនាក់ទំនងថ្នាក់លើនិងថ្នាក់ក្រោមគ្មានមនោសញ្ចេតនាបាត់បង់ការពិភាក្សាដើម្បីស្វែងរកដំណោះស្រាយល្អជាងនេះអ្វីដែលតែងតែជួបប្រទះញឹកញាប់នោះគឺកូនចៅមិនសូវហ៊ានសុំជំនួយពីមេទេរឹតតែមិនងាយនឹងរាយការណ៍ប្រាប់មេពីបញ្ហាដែលខ្លួនជួបប្រទះនិងការលំបាករបស់ខ្លួនឡើយតាមរយៈការសិក្សាស្រាវជ្រាវរបស់អ្នកនិពន្ធមើលឃើញថាច្រើនជាង 90% នៃបុគ្គលិកនៅពេលដែលជួបបញ្ហាលើកដំបូងមិនងាយនឹងរកថ្នាក់លើដើម្បីសុំជំនួយឡើយរឿងនេះមិនពិបាកយល់ទេអាចមកពីហេតុផលច្រើនដូចជាបុគ្គលិកមិនសុំជំនួយពីមេដោយសារតែគេយល់ថាមិនចង់ឲ្យមេយល់ថាខ្លួនគ្មានសមត្ថភាពរឿងប៉ុណ្្នឹងក៏ចាំបាច់សួរដែរឬមួយវិញទៀតបុគ្គលិកអាចនឹងគិតថាខ្ញុំស្វែងរកជំនួយគឺចង់បានការពិភាក្សាគ្នាដើម្បីស្វែងរកដំណោះស្រាយមិនមែនទៅរកមេហើយមេប្រាប់ខ្ញុំឲ្យធ្វើយ៉ាងម៉េចតែម្ដងនោះទេខ្ញុំត្រូវការការពិភាក្សាជាមួយគាត់ដើម្បីស្វែងរកដំណោះស្រាយកាន់តែល្អជាងនេះរឿងទាំងពីរនេះមានឬគល់មកពីហេតុផលតែមួយនោះគឺមេនិងកូនចៅគ្មានទំនុកចិត្តនឹងគ្នាទៅវិញទៅមកហើយពេលខ្លះមេពិតជាមិនដឹងច្បាស់ពីស្ថានភាពការងាររបស់កូនចៅខ្លួនឯងឡើយភាគច្រើនដែលបង្កឲ្យមានបញ្ហាបែបនេះគឺដោយសារតែថ្នាក់ដឹកនាំមានការសម្រេចចិត្តឯករាជ្យគាត់មានបទពិសោធន៍ច្រើននិងមានទំនុកចិត្តខ្ពស់លើខ្លួនឯងនៅពេលដែលកូនចៅប្រាប់ពីបញ្ហាអ្វីមួយមេស្ដាប់មិនទាន់ចប់ផងដឹងថាត្រូវធ្វើយ៉ាងម៉េចបាត់ទៅហើយមិនចាំបាច់និយាយចប់ក៏អាចប៉ាន់ស្មានបានដែរហើយក៏មិនបានស្ដាប់ការរៀបរាប់ហូរហែរបស់ថ្នាក់ក្រោមដែរធ្វើបែបនេះមិនត្រឹមតែបាត់បង់ព័ត៌មាននោះទេថែមទាំងបំបាក់ទឹកចិត្តបុគ្គលិកខ្លួនឯងទៀតផង